មកបែនេះមកបែនេះមក អូបានហើយ អេ សមិទ្ធផលដែលរកបាននៅក្នុងយុគទី2នៅកោះកុងក្រៅ ជំរាបសួរក៏ដូចជាសួស្តីទៅកាន់អ្នកដែលកំពុងតែមើលវីដេអូនេះទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅលេងនៅកោះកុងក្រៅជាមួយនឹងពួកខ្ញុំចង់ដឹងថាសកម្មភាពក៏ដូចជាទេសភាពនៅកោះកុងក្រៅទៅជាយ៉ាងណាកុំភ្លេចតាមដានទស្សនាវីដេអូពីដើមដល់ចប់ មានអារម្មណ៍យ៉ាងណាដែរពេលដែល មានអារម្មណ៍ថាអូ fresh កប់ម្ដែមកលេង យ៉ាង OK ឥឡូវយើងបានមកដល់ភូមិអាឡាតាំងហើយអញ្ចឹងយើងចូលទៅមើលក្នុងភូមិគេតើមានអីខ្លះ នេះគឺជាទេសភាពនៅក្នុងភូមិអាឡាតាន់ដែលស្ថិតនៅកោះកុងក្រៅហើយយ៉ាប្លែកភ្នែកខ្លាំងមែនទែនសម្រាប់ខ្ញុំដែលនេះជាលើកទី1ឯងដែលខ្ញុំធ្វើដំណើរមកដល់ទឹកដីនៃកោះកុងក្រៅហើយក៏បានមកស្គាល់នៅភូមិអាឡាតាន់នេះផងដែរគឺភូមិគេហ្នឹងគឺខុសប្លែកពីយើងនៅខាងដីគោកបងប្អូនអរគ្នាយើងនៅខាងដីគោកគឺយើងគេធ្វើផ្លូវធ្វើអីហ្នឹងគឺបែបគេថាគេលើកដីលើកអីធម្មតាអញ្ចឹងណាប៉ុន្តែបែបខាងជំនាខាងសមុទ្រខាងនៅទឹកអញ្ចឹងវិញគឺគេសង់ស្ពានគេធ្វើស្ពានធ្វើអីឆ្លងពីផ្ទះមួយទៅផ្ទះមួយនៅលើទឹកអីចឹងទៅហើយបើខ្ញុំដើរនេះគឺមិនហ៊ានងើយមើលលើទេបងប្អូនអរគ្នាមើលតែក្រោមទេព្រោះជាក់ស្ដែងបងប្អូនអរគ្នាឃើញហើយគឺផ្លូវដើរនេះគឺវាយ៉ាវាប្រហោងធំធំហើយណាមួយទៅខ្ញុំវាលើកទី1យើងភ័យភ័យញ័រជើងដែរអញ្ចឹងណាបន្ទាប់ពីយើងមើលដូចជាទិញគ្រឿងសមុទ្រខ្លះខ្លះសម្រាប់ធ្វើអាហារហូបជុំគ្នាអញ្ចឹងទៅយើងក៏បានធ្វើដំណើរចេញពីភូមិអាឡាតាំងឆ្ពោះទៅកាន់ឆ្នេរទី4នៃកោះកុងក្រៅកន្លែងដែលយើងត្រូវបោះតង់គេងសម្រាប់អញ្ចឹងណាពីភូមិអាឡាតាំងនេះឆ្ពោះទៅឆ្នេរទី4នៃកោះកុងក្រៅគឺថាយើងឆ្លងកាត់ផ្ទៃទឹកដ៏ធំល្វឹងល្វើយហើយនេះទេសភាពគឺស្អាតខ្លាំងមែនទែនមើលតំបន់ព្រៃភ្នំមួយឆ្នេរសមុទ្រអីចឹងទៅស្អាតខ្លាំងមែនទែនហើយវាទឹកវិញថ្លាឡើងខៀវតែម្ដងបងប្អូនអរគ្នាហើយស្អាតស្អាតខ្លាំងមែនទែននេះជាលើកទី1ហើយដែលខ្ញុំបានជិះទូកនៅលើផ្ទៃទឹកដ៏ធំល្វឹងល្វើយបន្ទាប់ពីយើងជិះទូកបានប្រហែលមកគឺយើងមកដល់ឆ្នេរកន្លែងដែលយើងទៅបោះតង់ហើយបើឆ្នេរខ្សាច់វិញនិយាយថាស្អាតសខ្លាំងមែនទែនគ្មានសម្រាមគ្មានអីបន្តិចទេបងប្អូនអរគ្នាហើយនិយាយពីទេសភាពនៅនឹងគឺ fresh fresh ខ្លាំងមែនទែនហើយស្អាតខ្ញុំបញ្ចូលសលេងបដានឹកសម័យថាថ្ងៃណាមួយខ្ញុំនឹងបានទៅទីតាំងកន្លែងនេះម្ដងទៀតហើយសម្រាប់បងប្អូនដែលចូលចិត្តមើល sunset គេហៅថាថ្ងៃលិចណាគឺទៅកន្លែងហ្នឹងគឺ fresh ខ្លាំងមែនទែនគឺយើងមើលទៅពេញភ្នែកល្អហើយវាស្អាតខ្លាំងមែនទែនពេលល្ងាចអញ្ចឹងទៅយើងអាចជិះទូកទៅស្ទូចត្រីស្ទូចអីលេងអញ្ចឹងណាអញ្ចឹងវីដេអូយើងមានតែប៉ុណ្្នឹងទេជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ។